សួស្តីបងអូនអានឹងងើបពីដេកហាត់ប្រាណបានបន្តិចអត់បាន1ម៉ោងសោះហើយក៏នឹកគិតថាចង់ទ្រូងមាន់ជ្រក់ទ្រូងមាន់អញ្ចឹងដល់ពេលដើរមកឃើញថ្លើមមាន់ក៏ទិញថ្លើមមាន់ដល់ឥឡូវដើរមកក្រោយឃើញចេកអូយខ្នាញ់ចេកនេះមែនតែនធំធំប៉ុនកដៃខ្ញុំហ្មងហើយឡើងវែងវែងឃើញថតចឹងធម្មតាណាបងអូនប៉ុន្តែធំធំណាអូយធំជាងអាបងឯងនេះនិយាយមិននិយាយលេងណាបងអូនហ្នឹងឯងហើយឥឡូវមកដល់ផ្ទះហើយនឹងឃើញនេះអត់កន្លែងខ្ញុំហាត់ប្រាណអត់ហ្នឹងឯងខ្ញុំហាត់បានបន្តិចដល់ហើយនៅវាគៀកម៉ោងពេកខ្ញុំងើបម៉ោងចិត្តមិន10ហ្នឹងអូម៉ោង10កន្លែងហ្នឹងដល់ពេលហើយហាត់បានកន្លះម៉ោងហើយនេះបន្លែប្លុកទិញខ្ញីនេះពេលខ្លះទិញទុកក្នុងទូអញ្ចឹងនឹកឃើញថាចង់ញ៉ាំញ៉ាំអញ្ចឹងណាទិញខ្ញីទិញតកួនទិញផ្ទីទិញស្ពៃខ្មៅទិញម្នាស់ហើយនោះផ្សិតហើយនឹងស្ពៃក្តោបខ្មែរហើយពេញប៉ោះហើយឆ្លៀតចូលម៉ាតក្បែរផ្ទះហ្នឹងទិញសលៃអាទូទូប្រចាំថ្ងៃហ្នឹងពីរកញ្ចប់ពីរហើយឆ្លៀតទិញអាតាគៀបកូនក្មេងហ្នឹងទុកពាក់ទៀតហើយនឹងម៉ាស់កូរ៉េហ្នឹងហើយអស់ម៉ាស់លេងឥឡូវអត់លុយទិញម៉ាស់ច្រើនទិញតែពីរបានឥឡូវឆ្លៀតទិញមីសលីបក្លៀកហ្នឹងហើយព្រោះខាន់លីប6។